บาสงกรุปหนึ่งจำเลยสู่ประมาณบงปูนแต่ออกเนี้ยสมดอสร้างยอดบาสปอร์มีนมวยให้ด้วยบานจีบัวรอบารังบารังหรือก็บอร์เตสสไลน์สไลค์มาสโรแอมสโรแอมสโกมสโกมทเวจีประปนขนมปีปัจจุบันนี้เกสังเกตเกินท่าสตรีขมายการแต่จราล่างจราล่างได้เมียนสวามัยได้เจียจนเจียบอร์เตได้เพียจราคือเจียจนเจียได้เพียจราในจนเจียบอร์เตแตงนี้คือหมกปีคางเอรบได้ทั่วดำนาหมกคำซ่าในขนมปีกองปูเจียหอยกบานจบจัดลงสไนเตเลอร์นิรีขมายแต่มาดองก็ปัญตาไว้ได้ทั่วอ้อยเนี่ยกรุบขเนียតែតែមានការងឹងឆ្ងល់និងចាប់អារម្មណ៍រហូតមកនោះគឺតើហេតុអ្វីបានជាបុរសបរទេសភាគច្រើនលងស្រឡាញ់នារីខ្មែរដែលមានសម្បុរស្រអែមស្រអែមមានអិតអិតទៅវិញមុននឹងឈានចូលទៅស្វែងយល់អំពីចម្ងល់នៃសំណួរខាងលើយើងគួរតែដឹងផងដែរថាខ្មែរគឺជាជនជាតិមួយដែលមានឈាមជ័រជាអ្នកចម្បាំងមានពណ៌សម្បុរខ្មៅស្រអែមសណ្ដែកបាយមិនខ្មៅពេកហើយក៏មិនសពេកដែរដូច្នេះយើងអាចដឹងបានថាមូលហេតុចម្បងមួយដែលជនជាតិបារាំងស្រឡាញ់នារីខ្មែរដែលមានសម្បុរស្រអែមមានមាត់អិតអិតពីព្រោះតែនេះគឺជាអត្តសញ្ញាណនៃនារីខ្មែរពិតពិតចំណែកឯមូលហេតុផ្សេងទៀតនោះគឺមានដូចជាទី1ភាពរស់រាយរាក់ទាក់ជាស្ដាយស្រីខ្មែរគឺមានភាពរស់រាយរាក់ទាក់ព្រមទាំងមានទឹកចិត្តល្អមិនតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យជនជាតិបរទេសដកចិត្តមិនបាននោះគឺស្នាមញញឹមដ៏ទាក់ទាញរួមទាំងកាយវិការទន់ភ្លន់បង្ហាញអំពីអត្តសញ្ញាណរបស់ខ្មែរពេលដែលជួបគ្នានោះគឺការសំពះនេះតែម្ដងទី2ស្មោះត្រង់ចរិតស្រីខ្មែរគឺស្មោះត្រង់ប្រសិនបើសម្រេចចិត្តថាស្រឡាញ់បុរសណាម្នាក់ហើយគឺមិនងាយមានគំនិតសាវ៉ាបែចិត្តទៅស្រឡាញ់លួចលាក់មានដៃគូស្នេហា2ទៅ3ទៀតនោះទេម្យ៉ាងវិញទៀតនាងក៏នឹងស្ម័គ្រចិត្តរួមសុខរួមទុក្ខជាមួយអ្នកបើទោះបីជាអ្នកកំពុងស្ថិតក្នុងកាលៈទេសៈលំបាកឬសប្បាយបែបណាក៏ដោយទី3ផ្ដល់តម្លៃស្ត្រីខ្មែរនៅពេលដែលរៀបការហើយតែងតែទុកប្តីជាធំផ្ដល់តម្លៃរៀបចំបាយទឹកទុកដាក់ឲ្យប្តីគ្មានទាស់មិនតែប៉ុណ្ណោះពួកគេនឹងបង្រៀនអ្នកឲ្យយល់អំពីរបៀបរបបរស់នៅក្នុងប្រទេសខ្មែរស្រឡាញ់អ្នកចេញពីចិត្តមិនមែនគ្រាន់តែចង់បោកបញ្ឆោតព្រោះឃើញអ្នកជាជនជាតិបរទេសយកលុយកាក់នោះទេទី4ងាយស្រួលចុះសំរងស្ត្រីខ្មែរគឺជាមនុស្សស្រីដែលងាយចុះសំរងនៅពេលដែលរៀបការជាមួយដែលមានប្តីហើយចិត្តនិងគំនិតក៏តាមប្តីដូចគ្នាទោះបីជាជនជាតិខុសគ្នារបៀបរបបរស់នៅម្ហូបអាហារទំលាប់ផ្សេងៗនាងនឹងរៀនកែប្រែទៅតាមអ្នកដូចគ្នាដែរបាទអញ្ចឹងគឺជានេះគឺជាមូលហេតុដែលបុរសបារាំងបារាំងបរទេសចូលចិត្តស្រឡាញ់ស្រីខ្មែរស្អាតស្អាតរាងតូចតូចបាទចង់សូមបញ្ចប់នៅអត្ថបទនេះតាមនេះសិនសូមបងប្អូនដែលមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានផ្សេងៗទៀតបាទសូមអរគុណសូមគោរពលា